សាទរស្មីស្ងាត់រឿងរៀបការយាយស្នើសុំអ្នកសារព័ត៌មានរឿងមួយនេះបើតាមគម្រោងតារាសម្ដែងសាទរស្មីនិងត្រូវដឹកដៃគូស្នេហ៍ថ្មីលោកឆៃដាវីសិតនៅឆ្នាំ2020នេះព្រោះចំណងស្នេហាខុសវ័យបានទទួលស្គាល់ពីក្រុមគូស្នេហ៍ទាំងសងខាងដោយគ្មានភាគីណាមួយចន្ទោះឡើយក៏ប៉ុន្តែចូលមកដល់ពាក់កណ្ដាលខែមីនាទៅហើយរឿងស្នេហានេះបាទជាស្ងប់ស្ងាត់ រឿងរៀបការខណៈដែលមុននេះលោកស្រីចន្ទធូម្ដាយក្មេកកំពូលតារាចម្រៀងព្រឹទ្ធសវ័តអះអាងថាលោកស្រីຕົកឲ្យក្មេកៗជាអ្នកកំណត់ទៅចោះព្រោះបំណងរបស់លោកស្រីធ្វើយ៉ាងណាបានសក់សបាយលោកស្រីអស់ចិត្តហើយថ្វីត្បិតតែមង្គលការរបស់សារិយស្មីមិនទាន់កំណត់ពេលជាក់លាក់ក្តីក៏ប៉ុន្តែចំណងស្នេហារបស់នាងនិងឆៃដាវីសិតគ្មានអ្វីប្រែប្រួលឡើយហើយមុននេះអ្នកស្រីចន្ទធូ ដែលត្រូវជាយាយរបស់ពិសិដ្ឋបានផ្ដាល់ថែមមួយកម្រិតទៀតដល់រដ្ឋស្មីតាមរយៈការស្នើសុំមិនអោយសារព័ត៌មានរំលឹករឿងចាស់ចាស់របស់អ្នកសម្ដែងរូបនេះឡើយគឺសូមនិយាយពីរឿងបច្ចុប្បន្នប៉ុណ្ណោះដើម្បីកុំអោយប៉ះពាល់ដល់អារម្មណ៍ពួកគេពួកគេទាំងពីរអ្នកឆ្លងគ្នាខ្លាំងណាស់គ្មានអ្វីប្រែប្រួលបានទេសារស្មីនឹងคล้ายទៅជាក្មួយរបស់លោកព្រះសវ័តនៅពេលដែលតារាសម្ដែងរូបនេះ ក្រាបផ្ទឹមជាមួយនឹងឆៃដាវីសិតនាពេលខាងមុខហើយចំណងស្នេហ៍ចាស់ជាមួយអតីតប្តីកលាករជាស្រួយនិងត្រូវកັບចោលអស់ជាជីវិតខានដែលឡាយឆៃដាវីសិតវិញនៅពេលនេះទោះជាមិនចូលច្រៀងនៅផលិតកម្មរស្មីហុំមាសដោយកូនរបស់លោកព្រឹទ្ធសវ័តក្តីក៏ប៉ុន្តែពិសិដ្ឋបានคล้ายទៅជាតារាចម្រៀងរបស់ផលិតកម្មមួយដែលបង្កើតឡើងដោយលោកងួនច័ន្ទដេវីត ស្ទើរគ្រប់កម្មវិធីដែលពិសិដ្ឋទៅអមរំលោកព្រះសវ័តគេតែងឃើញរស្មីទៅតាមដល់ឆាកតែម្ដងដែលមើលទៅពួកគេស្រឡាញ់គ្នាខ្លាំងណាស់ដោយការអះអាងរបស់អ្នកស្រីចន្ទធូមែនបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះខ្ញុំបាទសូមអរគុណសូមជម្រាបលា